លោកអភិបាលរងខណ្ឌចំការមននិងក្រុមការងារមន្ត្រីក្នុងខណ្ឌដែលពាក់ព័ន្ធបានចុះរដ្ឋបាលក្នុងខណ្ឌរបស់ខ្លួនក្រុមការចង្អុលបង្ហាញដល់មកចាត់របស់លោកគៀងលះអភិបាលនៃគណៈអភិបាលខណ្ឌចំការមនដោយមានការអនុញ្ញាតពីលោកគៀងលះអភិបាលនៃគណៈអភិបាលខណ្ឌចំការមននៅព្រឹកថ្ងៃទី11ខែកញ្ញាឆ្នាំ2024នេះក្រុមការងាររដ្ឋបាលខណ្ឌចំការមនដឹកនាំដោយលោកម៉ៅបូណែតអភិបាលរងខណ្ឌចំការមនរួមជាមួយសមត្ថភាពចូលរួមដូចជាលោកនូសំអៀងនាយកាយឡ័យអធិការកិច្ចកងរាជវុធហត្ថរាជធានីភ្នំពេញលោកជាចន្ទីនាយករងកាយឡ័យព្រំតនកងរាជវុធហត្ថរាជធានីភ្នំពេញលោកហេងទេពអនុប្រធានកាយឡ័យសេដ្ឋកិច្ចនិងអភិវឌ្ឍសហគមន៍លោកអួងសុខាមេបញ្ជាការកងរាជវុធហត្ថខណ្ឌចំការមនលោកហ៊ុនគឹមហេងមេបញ្ជាការកងរាជវុធហត្ថខណ្ឌចំការមនលោកសុករិនអធិការរងនៃអធិការដ្ឋាននគរបាលខណ្ឌចំការមនលោកហុងចន្ទថេងនាយប៉ុស្តិ៍នគរបាលរដ្ឋបាលបឹងត្របែកលោកលួសសរុនចៅសង្កាត់រងទី2សង្កាត់បឹងត្របែកលោកម៉ោញសុខនប្រធានភូមិ8សង្កាត់បឹងត្របែកលោកស្រីយិនចន្ទនីតំណាងអ្នកជួលផ្ទះតុងប៊ុនណាវុធនិងមន្ត្រីពាក់ព័ន្ធទាំងអស់បានចុះត្រួតពិនិត្យទីតាំងផ្ទះលេខ65ស្ថិតនៅផ្ទះលេខ65ផ្លូវលេខ447ភូមិ8សង្កាត់បងត្របែកខណ្ឌចំការមនរាជធានីភ្នំពេញក្រុមការងារបានមកដល់ទីតាំងជាក់ស្ដែងពិនិត្យឃើញថាទីតាំងជាប្រភេទផ្ទះ02ល្វែងជាប់គ្នានៅខាងមុខមានលូកកាហ្វេនិងបាយពេលព្រឹកមានកម្ពស់ចំនួន02ជាន់ដែលជាជាន់ផ្ទាល់ដីមានចំនួន2បន្ទប់ជាបន្ទប់ទំនេរនិងជាន់ទី1មានចំនួន2បន្ទប់បន្ទប់1សម្រាប់ស្នាក់នៅនិងបន្ទប់1ទៀតជាបន្ទប់ទំនេរទីតាំងនេះខាងកើតជាប់ជាមួយនឹងលំនៅឋានខាងជើងជាប់ជាមួយនឹងខុនដូអលសវណ្ណខាងលិចជាប់ជាមួយនឹងភោជនីយដ្ឋានចំបៃសនិងខាងត្បូងជាប់ជាមួយនឹងផ្លូវលេខ447ក្រុមការងារបានទំនាក់ទំនងទៅភរិយាម្ចាស់ផ្ទះដោយប្រធានភូមិ8ទំនាក់ទំនងតាមទូរស័ព្ទគាត់ភរិយាបានបញ្ជាក់ថាកំពុងតែធ្វើបុណ្យបូជាសពស្វាមីឈ្មោះស៊ុនវណ្ធឿនបន្ទាប់មកក្រុមការងារបានពិនិត្យតាមជាន់និងគ្រប់បន្ទប់នីមួយៗពំរកឃើញសម្ភារៈឬសកម្មភាពពាក់ព័ន្ធនឹងការលេងល្បែងស៊ីសងខុសច្បាប់ដោយដែលអង្គភាពសារព័ត៌មានមួយចំនួនបានចុះផ្សាយនោះទេតាមការអះអាងរបស់ឈ្មោះយិនចន្ទនីតំណាងអ្នកជួបផ្ទះបានប្រាប់ក្រុមការងារថាទីតាំងខាងលើនេះធ្លាប់ត្រូវបានគណៈបញ្ជាការឯកភាពរដ្ឋបាលខណ្ឌចំការមនចុះបង្ក្រាបទីតាំងខាងលើនេះដែលធ្លាប់លួចបើកល្បែងស៊ីសងខុសច្បាប់កាលពីអំឡុងឆ្នាំ2022ម្ដងរួចមកហើយទន្ទឹមនឹងនេះក្រុមការងារបានណែនាំឈ្មោះយិនចន្ទនីតំណាងអ្នកជួលផ្ទះរបស់ឈ្មោះតុងប៊ុនណាវុធដូចខាងក្រោមមិនអនុញ្ញាតឲ្យប្រកបល្បែងស៊ីសងខុសច្បាប់គ្រប់ប្រភេទនៅក្នុងទីតាំងដាច់ខាតមិនអនុញ្ញាតឲ្យជួញដូរប្រើប្រាស់គ្រឿងញៀននៅក្នុងទីតាំងដាច់ខាតមិនអនុញ្ញាតឲ្យជួញដូរផ្លូវភេទនៅក្នុងទីតាំងដាច់ខាតលោកស្រីយិនចន្ទនីតំណាងអ្នកជួបផ្ទះបានឯកភាពតាមការណែនាំរបស់ក្រុមការងារករណីម្ចាស់ទីតាំងមិនអនុវត្តតាមការណែនាំរបស់ក្រុមការងារទេនោះអញ្ញាធិនឹងចុះអនុវត្តតាមវិធានរដ្ឋបាលច្បាប់ពីខ្ញុំបាទកែវរដ្ឋាទូទួអនឡាញធានអមដំបងគេនៅកម្ពុជារាយការណ៍ពិសេសចេញពីខណ្ឌចំការមនរាជធានីភ្នំពេញFafa 007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007ធំជាងគេល្អផ្ដាច់គេ